បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទដែលកំពុងតែទស្សនាបាទពេលនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការជួសជុលម៉ូតូ02ដែលធ្វើឲ្យថ្មីវិញម៉ូតូចាស់បាទបាទស្ដាយដែរបងប្អូនខ្សែអាចវីដេអូរបស់ខ្ញុំបាទមកជុំបាទត្រូវបានលុបបាត់បាទដូច្នេះខ្ញុំជំនួសដោយរូបភាពវិញបាទថ្ងៃនេះសម្ាងចាស់ដែលខ្ញុំធ្វើការលាងសម្អាតឲ្យត្រូវទៅជាសម្ាងថ្មីវិញបាទបាទសូមអញ្ជើញបងប្អូនតាមដានទស្សនាទាំងអស់គ្នាបាទហើយបងប្អូនដែលមិនទាន់បានចុច Subscribe ជួយចុច Subscribe ខ្ញុំអ្នកមួយបាទដើម្បីទទួលបានវីដេអូថ្មីបន្តទៀតបាទអរគុណI'm not going to do it.
Thank you.
ន្តិចបាទណាLet's go.
បាទជម្រាបសួរបងប្អូនបាទបាទនេះខ្ញុំបន្តការបងប្អូនបាទបងប្អូនគិតថាម្ដងនេះការទៅបណ្ដឹងទៅបណ្ដឹងតំរុំមកបាទតំរុំមកបាទចាជួយចូលបន្តិចទេបាទខ្ញុំទៅនឹងទៅអានព្រោះឲ្យអាចបានបងប្អូនដឹងថាយើងចំណាយអស់ប្រាក់ប៉ុន្មានទេបងប្អូនបាទបងខ្ញុំរៀងរកប្រាប់មួយរៀលមួយរៀលហ្នឹងបាទនេះទឹកប្រាក់យើងធ្វើការបាញ់នេះយើងទទួលបានជា20ដុល្លារបាទមក20ដុល្លារនេះហើយស្មើ8ម៉ែត្របាទចំណាយកង់បាទកង់កង់មកកង់ក្រោយ3អូ20ដុល្លារដែរបាទអូអញ្ចឹងមួយអូយបែងបាទបាទរ៉ៃរ៉ាបន្តទៀតបងប្អូនបាទបងប្អូនយើងគាត់មកធ្វើបន្តអញ្ចឹងយើងដាច់អាការថតបាទអញ្ចឹងសូមនិយាយបន្តទៀតបាទនិយាយសារដើមឡើងវិញបាទបាទទឹកឆ្នាំនេះទឹកឆ្នាំនេះបងប្អូនធ្វើការបាញ់ជូនក្នុងតម្លៃ20ដុល្លារបាទហើយកង់នេះបាទកង់យិននេះហើយនឹងកាមបាទយិនអ៊ុយញ៉ុងឡោបាទអាយានអ៊ុយញ៉ុងប្រភេទអ៊ុយញ៉ុងអឡទៅមុខក្រោយបាទមុខក្រោយតម្លៃវា20ដុល្លារដែរបាទហើយម៉ូតូនេះបងដូរស្បែកកែផងដែរបាទស្បែកកែ15000បាទស្បែកកែស៊ីនស្បែកកែអឡបាទហើយក្បាលបាទក្បាលថ្មីបាទក្បាលថ្មីម៉ូតូតូន2ទេផ្លាក់បាទនេះមួយហើយនេះហើយជាងមុខបាទជាងមុខ25ដុល្លារបាទហើយតាប់ឡូផងដែរបាទហើយងើនេះ5ដុល្លារចាបាទសរុបមកម៉ូតូនេះទាំងជួសជុលម៉ាស៊ីននិងគ្រឿងទូចតាចតភ្លើងតឲ្យដាក់គួយដាក់អីបងប្អូនធ្វើអស់ប្រហែលជា150ដុល្លារទាំងអស់បាទសរុបទៅបាទដោះលៀងឲ្យបាទហើយនេះមួយដែរតើដូននេះមួយហ្នឹងបាទនេះនេះសូមអរគុណជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀតបាទ